បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនបន្តទៀតមេរៀនតកតងទៅនឹងខតនៅក្នុងគ្រួសារតង B តើមានខតអីខ្លះអញ្ចឹងខតទី1គឺខត B អញ្ចឹងខត B គឺយើងចាប់បែបនេះបងប្អូនដាក់ជំនាមដៃកូននាមកដាលដែលចង្អុលយើងដាក់បែបនេះមកហើយយើងហៅថាខត B chord B ហើយគឺ chord C sharp minor C sharp minor យ៉ាងណាអាយបែបនេះក្តារកូនលៀវណាស់ណា C sharp minor chord C sharp minorតបពី C sharp ហើយគឺ Re sharp minor អញ្ចឹងយើងមិនទៅឡើងមកលើមកដល់ខ្ទង់ទី6មកគឺ Re sharp minor ចាប់តម្រងចាប់ដូចគ្នាគាត់យើងឡើងខ្ទង់មកខ្ទង់ទី6អូខេខ្សែវាដល់មួយមកលើអត់ Re sharp minorតបពី Re sharp minor គឺ chord Mi Mi ចាប់បែបនេះchord Mi chord Mi Mi ហើយគឺ Fa yes Fa yes គឺយើងឡើងតាមខ្ទង់មកចូលខ្ទង់ទី2 Fa sharp នេះចឹងយើងឡើង Fa sharp មក Fa sharp យើងហៅ Fa sharp ក៏បាន Fa yes ក៏បានដែរ Fa yes ជាភាសាអាប្រាំចឹងយើងហៅ Fa sharp ចឹងពីទូទៅយើងប្រើភាសាអង់គ្លេសយើងប្រើ Fa sharp យើងចាប់ចឹងយើងសកលវាខ្លាំងយើងកេះមើលខ្សែមួយមួយយកវាលីល្អយើងមកFa sharp ហើយគឺ Sol sharp minor Sol sharp minor គឺចាប់បែបនេះដល់ដៃយើងបែបនេះមកចឹងមកគឺ Sol sharp minor ដៃក្រានយើងអត់ប្រើទេទីដែរបែបណាហើយយើងកែមកសាខតដែលនៅក្នុងតង B គឺមាន6ខតហ្នឹងអញ្ចឹងបងប្អូនមើលទៅនៅបទចម្រៀងនៅពេលដែលគេដាក់តង B មកបងប្អូនរាវនៅក្នុងប្រមាណខតដែលខ្ញុំប្រាប់ហ្នឹងទៅគឺវាថាវាអត់ភ្លឺយើងរាវហើយយើងស្ដាប់ស្ដាប់មើលវាបើមួយនឹងវាអត់ទៅវាបដូរមកមួយទៀតមកតែនៅក្នុងគ្រួសារតង់របស់ B ហ្នឹងអញ្ចឹងខ្ញុំលើកឡើងវិញសាទៀតគឺខតB ទី1ក៏ B តបមក Do sharp minor Re sharp minor Fa yes Fa sharp តែតែចង់ឡងចប់មកយ៉ាងរហូតចឹងតើតនឹងការចាប់ខតនៅក្នុងគ្រួសារគឺខ្ញុំបង្ហាញបងប្អូនតែ7តង់ហ្នឹងសិនព្រោះខ្ញុំបង្ហាញតែ7តួអក្សរហ្នឹងទេគឺ Do Re Mi Fa Sol La Si ក្នុង7តង់ហ្នឹងគឺយើងអាចលេងបានចម្រៀងបានហើយបន្ទាប់ពីចប់មេរៀនហ្នឹងហើយគឺរៀនកេះចង្វាក់ម្ដងចំមេរៀនបន្ទាប់គឺការចេះចង្វាក់ចឹងបងប្អូនកុំភ្លេចតាមបាន
video thamai thamai bonto tiet hai damai totu ban meri thamai thamai som chuoy choich subscribe choich like chi ke choich rup kandang damai totu ban video mon ke ba som okon chran ngai ni men ta panang te chumrieb lia.